ញញឹមស្រស់ណាយុវតីពីររូបមានទាំងរូបសម្រស់ស្រស់ស្អាតកើតនៅក្នុងគ្រួសារលំបាកដូចគ្នាតែក្តីស្រមៃមួយស្រដៀងគ្នាខ្លាំងណាស់បងប្អូនជាទីគោរពរាប់អានបងប្អូនមើលទៅបាននេះគឺជាសម្រស់បែបធម្មជាតិដ៏ស្រស់សោភារបស់យុវតីពីររូបដែលកំពុងតែមានចំណាប់អារម្មណ៍យ៉ាងខ្លាំងហើយជាពិសេសការប៉ុនប៉ងនៅក្នុងថ្ងៃអនាគតក៏ដូចជាមានគំនិតប្រហាក់ប្រហែលគ្នានៅពេលថ្មីថ្មីនេះបាស្រីនេះដែលគេស្គាល់ថាគឺជាបងស្រីបង្កើតរបស់ប្អូនប្រុសភិរៈដែលត្រូវបានលោកស្រីទ្រីដាណាជួយជាផ្ទះបាននឹងឧបករណ៍ប្រើប្រាស់និងថវិកាផ្សេងៗនៅពេលដែលឃើញបងស្រីរបស់បាធីរ៉ាមានរូបសម្រស់ស្រស់សោភាជាលក្ខណៈធម្មជាតិបែបនេះធ្វើឲ្យលោកស្រីសរសើរមិនដាច់ពីមាត់ជាមួយនឹងផ្កាខួចដ៏ស្រស់ស្អាតបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like សម្រស់របស់យុវតី2នាក់បានធ្វើឲ្យមហាជនជាច្រើនផ្ទុះនឹងការចាប់អារម្មណ៍ខ្លាំងព្រោះតែភាពស្រស់ស្អាតបែបធម្មជាតិនិងស្នាមញញឹមដ៏ស្រស់សោភារបស់ពួកនាងបានទាក់ទាញចិត្តមហាជនជាពិសេសបានអ្នកលេងបណ្ដាញទំនាក់ទំនងសង្គម Facebook ចង់គយគន់នៃរូបសម្រស់ដ៏ស្រស់ផូរផង់របស់ពួកនាងទី1គឺឈ្មោះប្អូនស្រីយ៉ងស្រីនិតដែលជាកូនស្រីអ្នកមកពីខេត្តមណ្ឌលគិរីភាគឦសានដែលមានអាយុ11ឆ្នាំរៀនថ្នាក់ទី5នៅភូមិដាក់ដាំខេត្តមណ្ឌលគិរីជាកូនស្រីច្បងនៅក្នុងគ្រួសារនិងមានតួនាទីលក់ចេកឆាបបន្តិចបន្តួចដើម្បីដោះស្រាយជីវភាពនិងក៏ដូចជាជួយសម្រាលទុក្ខលំបាករបស់ឪពុកម្ដាយស្រីនេះត្រូវបានមហាជនជាច្រើនមានការកោតសរសើរជាមួយនឹងរូបសម្រស់បែបស្រស់សោភាដ៏ស្រស់ស្អាតរបស់នាងទោះបីជាកើតនៅក្នុងក្រុមគ្រួសារត្រកូលអ្នកក្រខ្សត់ក៏ពិតមែនតែក្មេងស្រីរូបនេះពិតជាមានរូបសម្រស់ស្រស់ស្អាតខ្លាំងបើបែបធម្មជាតិរហូតដល់មហាជនគ្រប់មជ្ឈដ្ឋានស្ងើចសរសើរលើរូបនាងយ៉ាងខ្លាំងឪពុកម្ដាយស្រីនេះគាត់ធ្វើបើគាត់ជាអ្នកធ្វើសំណង់បានមួយថ្ងៃចាយមួយថ្ងៃហូបមួយថ្ងៃចំណែកម្ដាយអ្នកលក់ចេកឆាបបន្តិចបន្តួចហើយថ្ងៃខ្លះស្ទើរគ្មានប្រាក់សម្រាប់ទិញម្ហូបហូបផងដែរស្រីនិតមានក្តីស្រមៃដ៏ធំពីរទី1គឺចង់ធ្វើជាគ្រូបង្រៀនផ្ដល់ចំណេះដឹងដល់ក្មេងៗជំនាន់ក្រោយដោយខិតខំសិក្សានិងមានចំណេះដឹងយកទៅបម្រើការងារនៅក្នុងជីវិតទី2ក្តីស្រមៃចង់ក្លាយទៅជាតារាចម្រៀងមួយរូបដែលមានឈ្មោះល្បីល្បាញមួយរូបបច្ចុប្បន្នក្មេងស្រីរូបនេះគឺត្រូវបានលោកអុកញ៉ាចិត្តធម៌ស្រីចន្ទថនដែលជាអុកញ៉ាមួយរូបបានយកចិត្តទុកដាក់និងសន្តោសប្រពរណីដល់បាជនទីទាល់ក៏បានសម្រេចចិត្តទទួលយកធ្វើជាកូនធម៌ផងដែរចំណែកទី2ប្អូនស្រីឈ្មោះស្រីនេះដែលត្រូវបានបងត្រូវគេស្គាល់ថាជាបងស្រីបបង្កើតរបស់ប្អូនប្រុសធីរៈដែលជីកង់កញ្ចាស់ប្រកួតប្រណាំងកាលពីថ្ងៃថ្មីថ្មីនេះប្អូនស្រីបាននេះគឺជាក្មេងស្រីម្នាក់ដែលកើតនៅក្នុងត្រកូលក្រីក្រมันមានទ្រព្យសម្បត្តិច្រើនយើងថែមទាំងបាទថែមទាំងម្ដាយប្អូនស្រីមានជំងឺប្រចាំកាយថែមទៀតផងស្រីនេះត្រូវបានមហាជនជាច្រើនមានការស្ងើចសរសើរលើរូបសម្រស់បែបធម្មជាតិដ៏ស្រស់ស្អាតរបស់ប្អូនស្រីបើកាន់តែមើលគឺកាន់តែស្រស់ស្អាតកាន់តែបើគឺលងតែម្ដងសូម្បីតែលោកស្រីទ្រីដាណាដែលបានទៅដល់ផ្ទះក៏បានជួយសង់ផ្ទះបាទថ្មីជូនក្រុមគ្រួសារមួយនេះផងដែរហើយក៏កោតសរសើរចំពោះរូបសម្រស់របស់ក្មួយស្រីបាននឹងឪពុកម្ដាយរបស់ស្រីនេះវិញក៏ជាអ្នកធ្វើការសំណង់ចំណែកម្ដាយមានជំងឺប្រចាំកាយថែមទៀតផងស្រីនេះក៏មានក្តីស្រមៃប្រហាក់ប្រហែលជាមួយនឹងស្រីនេះដែរបាទគឺក្តីស្រមៃរបស់ប្អូនស្រីបាទទី1ចង់ធ្វើជាអ្នកអូតេសនិងទី2ចង់ធ្វើជាតារាម៉ូដែលដ៏ល្បីមួយរូបបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like